អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីឆ្អែតបាយលឺដំណឹងថាម្ដាយធោះស្រីអូនសម្រស់ធម៌មជាតយំរៀបរាប់តាំងពីធ្វើម្ដាយធោះមកមិនមានបាយហូបនោះស្រាប់តែតាន់គឹមសួរប្រលេះ100 100បែបនេះថាចាថាតើលោកតាន់គឹមសួរបាននិយាយបែបណានោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា មិនជ្រាបច្បាស់រួចហើយនៅរឿងរ៉ាវក៏ក្រោកបណ្ដាញសង្គមរឿងដែលអ្នកមិញញឹមសុខាដែលបងប្អូនស្គាល់ថាអ្នកមិញតែងតែដើតួជាម្ដាយនៅក្នុងខ្សែភាពយន្តនោះដោយកាលពីពេលថ្មីថ្មីកន្លងទៅបានផ្ដាល់បតសិភិសមួយនៅក្នុងភេករបស់សិល្បៈកកម្ពុជាអ្នកមិញបាននិយាយដោយលើកយកបញ្ហាជីវភាពគួរផ្សំនិងបញ្ហាកូនធោះដោយអ្នកមិញបាននិយាយដូចនេះថា ខ្ញុំមានឈ្មោះជាម៉ែធលគេមិនតែយើងមិនចេញទៅជំងឺស៊ីបានអីហុំតារាជាងចាស់រូបនេះក៏បានបញ្ជាក់ទៀតថាចង់សំណោមពូកុំអោនមហាជនមានការយល់ច្រឡំមកលើរូបគាត់ថាតាំងពីគាត់คลายជាម្ដាយធលរបស់សេដ្ឋីរួយម៉ងគាត់មានលុយច្រើនមានផ្ទះនៅមានប្រាក់ខែរាប់ពាន់ដុល្លារក៏ប៉ុន្តែ thiệt ពិតនោះគឺមិនដូចពាក្យគេនិយាយឡើយ រយទី2ល3នៅរឿងរ៉ាវនេះគេមិនធ្លាប់ឃើញស្រីអូនមានប្រតិកម្មបែបណានោះទេប៉ុន្តែបើក្រឡេកទៅមើលកំណែនៃ Facebook របស់លោកតាន់គឹមស៊ូវិញมันនៅស្ងៀមឡើយនិយាយមួយមួយបែបនេះថាសុននារីនោះម៉េចបានធ្វើបែបនេះដាក់អ្នកម្ដាយធัวអញ្ចឹងហ៊ានចំណាយលុយរាប់សិបម៉ឺនដុល្លារជួយដល់សង្គមហេតុអ្វីទុកឲ្យម្ដាយខ្លួនឯងអត់បាយដល់ថ្នាក់នេះ ស াইন ហូចិនហូចិនដែលប្អូនជួយប៉ះចំក្រពើឲ្យរៀងថ្ងៃក្រោយមុនជួយមនុស្សត្រូវចេះមើលមុខមើលក្រោយផងបីសាយចេញកន្តុយបន្តើបន្តើហើយក្រៅពីឃើញលោកតាន់គឹមសួរបង្ហោះបែបនេះមហាជនដែលជាហ្វេនរបស់ស្រីអូននិងតាន់គឹមសួរក៏ចូលបាញ់ចៃមន្តឯគ្រប់ត្រូវជាខ្លាំងផងដែរហើយចំពោះមន្តមហាជនមួយចំនួនក៏បានធ្វើការរិះគន់ស្រីអូនជាខ្លាំងផងដែរ ចានេះគឺជារឿងរ៉ាវមួយដែលកំពុងកក្រើកនៅក្នុងបណ្ដាញសង្គមទៀតហើយបន្ទាប់ពីម្ដាយធោះរបស់ស្រីអូនអ្នកមីញញឹមសុខាបាននិយាយថាតាំងពីខ្លាយជាម្ដាយធោះស្រីអូនគឺស្ទើរតែដាច់បាយហើយហើយមិនដូចពាកអវ័យដែលគេលើកឡើងថាតាំងពីខ្លាយទៅជាម្ដាយធោះស្រីអូនម្ដាយធោះសិទ្ធិម៉ងມັນខ្វះទេលុយចាយប្រាក់ខែរាប់ពាន់ផ្ទះនៅទាំងល្វែងទាំងល្វែង ពលតែធាត់ពុតមិនដូចអ្វីដែលលើកឡើងនោះឡើយក្រោយពីនិយាយបែបនេះលោកតាន់គឹមស៊ូក៏បានចេញមុខថាស្រីអូនជួយប៉ះចំក្រពើឲ្យរៀងថ្ងៃក្រោយមុនជួយមនុស្សត្រូវតែចេះមើលមុខមើលក្រោយផងបើឆៃចេញកំទុយបណ្ដើបណ្ដើហើយយ៉ាងណាមិញជុំវិញនឹងរឿងរ៉ាវនេះមិនតាន់ឃើញស្រីអូនបានប្រតិកម្មបែបណានោះឡើយរឿងនេះពិតឬយ៉ាងណានោះយើងមានតែរង់ចាំមើលទាំងអស់គ្នា ជាហើយតេតងពលរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានពលរមីថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា